សេះតែសួររូបខ្ញុំថាពេលណាបានយកសងសាឬនៅម្នាក់ឯងអញ្ចឹងពួកម៉ាក់គេមានប្រពន្ធអស់ហើយគ្មានមីសេរីសាក្រោយក៏មានសងសាអស់ដែរមុខចាប់នេះចំនៅតែអត់ទាន់មានស្នេហ៍ទោះមួយតែខ្មាស់គេទេអ៊ីសរៈមន្តីអីទេហើយខ្ញុំងល់នឹងឆ្ងល់យកធ្វើអីឡាយស្រីស្រីបុកចិត្តយើងរាល់ថ្ងៃឲ្យទឹកភ្នែកយកសងសាមកធ្វើអីដែលលេងដល់ថ្ងៃអត់ចេះហត់ទេម្នាក់ឯងនៅសบายសឹងអីអត់មានលុយចាយមានអីត្រូវខ្វល់អត់លុយតាមមកញ៉ាំអីដើមមើលស្រីស្អីទៅសពមកដល់បានទៅហើយរត់ទៅRom to Jinkai, Rom to Jinkai, Rom to Jinkai.
SD Play Record ពិភពនៃការកំសាន្តដ៏សម្បូរបែប